បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីគោរពនៅក្នុងថ្ងៃនេះផងដែរជួបជាមួយខ្ញុំបាទ Mr. IC Channel យកខ្ញុំសំណងអារម្មណ៍ពុកម៉ែបងប្អូនមកជួបនឹងរឿងរ៉ាវបាទតាក់ទងជាមួយនឹងគូស្នេហ៍តារាថៃមួយគូបាទគឺអាយ៉ាយ៉ាខឹងម្ដងពិតជាធ្វើឲ្យលោកណាដេតបាទត្រូវតាមសំអង្វរបាទរហូតដល់ត្រូវគ្នាវិញបាទចាស់យើងឃើញថានេះគឺជារឿងរ៉ាវរបស់គូស្នេហ៍ដែលអាខាងស្រីមានការខឹងម្ដងមកពិតជាពិបាកលួងមែនទែនបាទយើងឃើញថាលោកអណាដេតតស៊ូបាទទៅស្កាត់ដើម្បីធ្វើការលួងលោមដើម្បីឲ្យត្រូវរើគ្នាវិញបាទសម្រាប់មិត្តអ្នកគាំទ្ររបស់យ៉ាយ៉ាបាទអវ៉ាត់បាទសាយ៉ាបាទនឹងលោកណាដេតបាទសូគីមីយ៉ាបាទតែរមែងសង្ឃឹមថា idol របស់ខ្លួននឹងរក្សាភាពអែមល្ហែមរហូតដល់ថ្ងៃដែលពួកគេសម្រេចចិត្តបាទដឹកដៃគ្នាចូលជីវិតអពីពីពីបាទហើយជាទូទៅបើទោះបីជាមានព័ត៌មានល្អកកយ៉ាងណាក៏ដោយម្នាក់តែចេញមុខបកស្រាយថាទំនាក់ទំនងរបស់ពួកគេបាទគឺមិនដែលរង្គោះរង្គើបាទសោះឡើយបាទគ្រាន់តែពេលខ្លះគឺមិនត្រូវបានថតបាទរឿងជាមួយគ្នាបាទទើបមិនសូវបានជួបមុខគ្នាប៉ុណ្ណោះបាទនេះគឺជាការបញ្ជារបស់គូស្នេហ៍ទាំងពីរដែលថាបើសិនជាទោះបីបាទជាអ្នកទាំងពីរមានការមានព័ត៌មានរង្គោះរង្គើយ៉ាងណាក៏ដោយប៉ុន្តែអ្នកទាំងពីរគឺមិនដែលមានការស្អប់គ្នាឬក៏មានការបែកគ្នាម្ដងឡើយបាទពោលគឺគ្រាន់តែមិនសូវបានថតរឿងជាមួយគ្នាតែប៉ុណ្ណោះបាទហើយសម្រាប់មួយរយៈពេលចុងក្រោយនេះជាពិសេសនៅក្នុងឆ្នាំ2017នេះតែម្ដងបាទទស្សនិកជនបានសង្កេតឃើញយ៉ាងណានឹងលោកណាដេតបាទហាក់ដូចជាបើកចំហទំនាក់ទំនងជាសាធារណៈបាទសឹងតែមិនអោយចាញ់គូស្នេហ៍របស់គីមប៊ីលីបាទអេនវ៉ុនបាទអថេតបាទជាមួយនឹងលោកអម៉ាក់ព្រីនបាទសូអផារ៉ាត់បាទនោះឡើយបាទអញ្ចឹងយើងឃើញថាទំនាក់ទំនងរបស់ពួកគេទាំងពីរនេះគឺបង្ហាញភាពស្និទ្ធស្នាលជាមួយគ្នាមែនទែនបាទមិនអោយចាញ់គូស្នេហ៍តារាផ្សេងៗនោះឡើយបាទជាការពិតណាស់សម្រាប់អ្នកដែលធ្លាប់ប្រឡូកក្នុងវិស័យបាទក្នុងរឿងស្នេហាប្រហែលជាធ្លាប់បានដឹងហើយថាស្នេហាគឺមិនមែនតែមានភាពអែមល្ហែមរហូតនោះទេពេលខ្លះក៏ត្រូវមានការរង្គោះចិត្តខ្លះដែរបាទដោយយ៉ាយ៉ានិងណាដេតក៏មិនដោយបាទក៏មិនខុសបាទឡែកពីគូស្នេហ៍ដទៃទៀតដែរបាទមានការស្រឡាញ់បាទមានការឆ្លោះប្រកែកគ្នាតិចតួចបាទនេះគឺជារឿងរបស់ធម្មជាតិបាទសំខាន់គឺកុំឲ្យតែធ្វើអ្វីដែលហួសពីការគិតហួសពីការស្មានគឺបែកផ្លូវគ្នាបាទដោយមិនមានហេតុផលតែប៉ុណ្ណោះដើម្បីបង្ហាញឲ្យឃើញច្បាស់បាទនៅពេលដែលយ៉ាចានិងណាដេតងក់ងោដាក់គ្នាម្ដងតើនរណាបាទជាភីគីដែលត្រូវចូលខ្លួនមកលួមបាទដូច្នេះយើងខ្ញុំនឹងធ្វើការបង្ហាញបាទពីការចូលខ្លួនខាងប្រុសបាទចូលខ្លួនធ្វើការលួងលោមបាទទៅលើខាងស្រីបាទបានបង្កើតទស្សនវិជ្ជាក្នុងឆាកជីវិតរបស់តារាទាំងពីរបាទទស្សនិកជនឲ្យបានដឹងទាំងអស់គ្នាបាទប្រកាសណាស់លោកណាដេតបាទលោកណាដេតបាទគឺត្រូវចំណាយទឹកចិត្តបាទទើបអាចធ្វើឲ្យយ៉ាយ៉ាព្រមត្រឡប់មកផ្អែមល្ហែមបាទជាមួយនឹងគ្នាវិញបាទដូច្នេះយើងខ្ញុំសូមធ្វើការលើកយកបាទរឿងខ្លីមួយបាទយើងឃើញថាថ្ងៃមួយបាទយ៉ាយ៉ាជាមួយនឹងណាដេតបានឆ្លោះប្រកែកគ្នាក៏បានចៃផ្លូវគ្នាបាទទៅកន្លែងផ្សេងគ្នាបាទហើយដោយសារតែមានការផ្គើនគ្នាទៅវិញទៅមកបាទលោកណាដេតមានការថតរូបជាមួយនឹងអ្នកគ្រប់គ្រងរបស់ខ្លួនធ្វើការបង្ហោះដែលយ៉ាយ៉ាឃើញហើយបាទមានការអន់សពន់ចិត្តបាទហើយពេលនោះយ៉ាយ៉ាក៏បានថតរូបជាមួយនឹងបរិសម្នាក់ដែលជា fan អ្នកគ្រប់គ្រងហ្នឹងបាទជាប្រុសស្អាតទៀតបាទពេលដែលថតរូបហើយផុសនៅក្នុង Instagram បាទធ្វើឲ្យអ្នកដែលគ្រប់គ្រងឃើញលោកណាដេតដើរតាមផ្លូវក៏បានហៅឲ្យមើលរូបថតបាទហៅឲ្យមើលរូបថតជាមួយនឹងយ៉ាយ៉ាថតជាមួយនឹងប្រុសផ្សេងបាទដែលធ្វើឲ្យលោកណាដេតមានការប្រច័ណ្ឌយ៉ាងខ្លាំងហើយក៏ខំប្រឹងប្រែងបាទបើទោះបីជាខ្លួនកំពុងខឹងក៏ដោយក៏សុខចិត្តបាទទិញផ្កាកុលាបមួយតោងបាទដើម្បីទៅលួងយ៉ាយ៉ាបាទនៅនឹងកំពុងតែដើរលេងនឹងដែរបាទអញ្ចឹងគេឃើញថាលោកណាដេតពិតជាតស៊ូមែនទែនទោះបីជាមានការខឹងបាទទោះបីខ្លួនឯងត្រូវឬក៏ខុសក៏ដោយបាទសំខាន់គឺមិនតាន់គិតទេគឺគិតទិញផ្កាកុលាបទៅលួងខាងស្រីសិនបាទអញ្ចឹងពុកម៉ែបងប្អូនមហាជនទស្សនិកជនប្រកាសជាចង់ឃើញអ្នកទាំងពីរបង្កើតទំនាក់ទំនងស្នេហាជាមួយគ្នានិងដឹកដៃគ្នាចូលរោងការខ្លាំងណាស់មិនដឹងថាតារាទាំងពីរនឹងសម្រេចចិត្តចូលរោងការនៅពេលណាទេបាទដូច្នេះព័ត៌មានមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរសូមអរគុណច្រើនសូមជម្រាបលា